ស្រីបាទឡូវគូលំដាប់ស្រុកខ្មែរបាទគូនេះវ័យគីឡូ3 4បាទដូចមានម៉ាប់ឆ្វេងវ៉ាន់ណាហើយនឹងផានិតបាទហើយខាងស៊ីមរៀបយើងមានលីហួរស្គួយអ៊ូកហើយនឹងប៉ៃបាទគូនេះធំណាស់គូនេះវ័យបានជិត2លានបាទទឹកលុយបាទឥឡូវសុវីចេញពីម៉ាប់ឆ្វេងមកហើយបាទបងសុំថនអូខេឥឡូវអ៊ូកលីជាប់បាំងអូយកបាំងការពារល្អអូខេឆ្វេងឡងឡងលើបាំងបាត់ហើយបាទឥឡូវបន្ទុក1-0អូ1-0មកទឹកលុយម៉ានគេសួរនេះសួរទឹកលុយម៉ានលាន70,000អូបើយ៉ាងលាន70,000បាទនេះទៅវិញលាន70,000បាទអូខេឥឡូវស្វីចេញមានម៉ាប់មកទៀតបាទម៉ាប់ឆ្វេងលោតមកទៀតហើយចេញក្រៅឆ្ងាយឆ្ងាយណែត្រូវបាល់ធ្លាក់មកអឺបាក់ដែរទៀតហើយបាទបាក់ទៀតហើយបាក់ទៀតហើយអូខេឥឡូវស្វីចេញស្មាតប៉ិចបាទស្មាតអូខេឥឡូវយើងចាំមើលស្វីចេញស្មាតប៉ិចបាទចោះចោះទៅហើយបាទចោះចោះអូអត់ប៉ះទេបាទអត់ប៉ះទេកុំទិនអកុំទិនអចាប់អូខេស្មាតលីលើបាំងអូខេអូខេ very nice very nice លលផលគឺមួយស្មើបាទអមែនទេបាទអូខេឥឡូវយើងចាំមើលសវិសចេញមានស្មាត់ពេញទេបាទយើងមើលសវិសស្មាត់ពេញទេបាទអត់ការប្រកួតទីមានឥឡូវសវិសចេញមានស្មាត់ពេញហើយបាទទៅប៉ែវអេស៊ីសវិសទៀតហើយបាទអមែនទេបាទអូស៊ី2ហើយបាទលទ្ធផលគឺ2-1បាទធម្មតាមានស្មាត់ពេញបាទឥឡូវយើងរីករាយទស្សនាជាមួយនឹងសវិស្មាត់ពេជ្រជាបន្តទៅទៀតបាទ88និងកន្លងមួយលានជាងដែរមួយលាន700,000បាទទឹកប្រាក់ស្មាត់ពេជ្រលោតទៅទៀតហើយណាស្ងាត់ជ្រាបផែយ៉ាយ៉ាយ៉ាឆ្វេងហើយបាំង3បាទអូហូមិនធម្មតាមែនបាទបាំង3ទៀតបីគ្មានប៉ះបាំងតិចឡមែនទេបាទពិតជាមិនធម្មតាទេបាទចោះចោះវាលើបាំងយូរតែខ្សែបាទអូខេឥឡូវយើងមើលចេញពីស្មាត់ម៉ាប់ឆ្វេងមួយទៀតបាទនេះមើលសូមជួយ share និង like ផងបាទលើកទៅហើយម៉ាប់ឆ្វេងអូខេនេះវិញទៅលោកនេះចង់ស្មាត់ចូលអីចង់វាចង់ដាក់ឡោនលឹកបាត់ហើយអូនបាច់បាំងទៀតអើយអូហូបាទបីចូលឆ្នោតរហូតដល់ខ ôi មិនស្ដាយបាល់មិនទេបាទបាល់នេះមិនគួរណាចូលឆ្នោតគេទៅស្រួលស្រួលទេបាទឯងឆ្លងឆ្លើយយ៉ាងណាអូខេឥឡូវយើងកុំទិនស្ដាយបាល់បាទឥឡូវយើងរីករាយមើលទស្សនាគ្រប់បាល់ជាបន្តទេបាទឥឡូវសវិចាប់ផ្ដើមចេញពីម៉ាប់ឆ្វេងមកទៀតហើយបោះមកឡងឡងផាំងធ្ងន់ណាស់ហើយស្គួយចាប់ឡោដេញទៅមីស្ដាំពីលើបាទអូហូដកកពីលើឆ្ងាយណាស់ពីលើជិតដកអអ្វីនេះដល់ប្រាដល់លោកអីលោកគេឥឡូវយើងរីករាយទស្សនាជាបន្តទៀតបាទហើយកុំភ្លេចអ្នកដែលជួយគាំទ្រកីឡាទាំងអស់គ្នាជួយចុច like ចុច share ហើយអ្នកមិនទាន់បានជួយចុច subscribe ចុច subscribe ទាំងអស់គ្នាបងបាទឥឡូវរីករាយទស្សនាជាបន្តទៀតសវិសចេញមានស្មាតពេជ្របាទលោតមកចោះចោះខ្លីខ្លីបាទអូហូទៅទៀតហើយហែចេញឆ្លៅបាទលោក
ទស្សនាទៅនេះលុយថតច្រើនពេកនេះមើលសូមជួយស្វាគមន៍អូខេឥឡូវយើងរីករាយទស្សនាជាបន្តទៀតបាទលទ្ធផលបន្តអសន្នគឺ1ទៅនឹង2បាទស្វាគមន៍អូខេអើលើម៉ាប់ឆ្វេងទៅទៀតហើយស៊ីស្វីបាទហើយបាទស៊ីស្វីបាទហើយបាទឡើយលទ្ធផលគឺតើផលគឺពីស្មាបាទ3-2បាទ3-2បាទផល3-2អត់ស៊ីស្វីមកជ្រៀតខាង4ឆាបាទស្វីចេញពីពេញទៀតហើយឥឡូវម៉ាប់លោស្វីទៀតបាទប៉ែវចោះចោះស៊ីបាត់ហើយឈូតកបាទដល់កហើយអមទេមកអ្នកក្រៅដេញ15ហើយបាទអូខេឥឡូវ4-2 4-1បាទវាចេញវាម៉ាប់មកទៀតបាទម៉ៅម៉ូស៊ីទៀតហើយស៊ីទៀតហើយលទ្ធផលគឺ5-1បាទពិតជាមិនធម្មតាឥឡូវមិនទាន់បាន5នាទីស្រួលបួលទេបាទឥឡូវបន្ទុក5ហើយបាទអូឥឡូវកំពុងចោចាងនេះទេបាទភាសាគ្នានេះត្រូវកែតម្រូវក្បាច់យ៉ាងម៉េចទេបាទយ៉ាងណាមែនអូខេឥឡូវយើងរីទស្សនាយំតោះទេបាទម៉ាប់ឆ្វេងលោតមកហើយឈូតកោទៀតទីទៀតអូហូមិនធម្មតាមែនបាទខលមកខ្ញុំអ្នកធម្មតាបាទឈូតកោនេះក្បាច់នេះល្អមែនទេបាទលទ្ធផលបណ្ដោះអាសន្នគឺ6-1បាទមិនទាន់បានបែកញើសស្រួលបួលទេបាទមិនទាន់បានបែកញើសស្រួលបួលទេលទ្ធផលបណ្ដោះអាសន្នគឺ6-1មកទៀតហើយស៊ីទៀតអូហូចុយមកបាទអីលទ្ធផល7-1បាទស៊ីសវិសុតបាទមិនទាន់មានសាច់បាល់ណាដែលគួរឲ្យជក់ចិត្តដល់ទស្សនិកជនទេបាទស្រាប់តែស៊ីសវិ7គ្រប់អត់ហើយបាទហើយមានអីទៀតប៉ុណ្ណឹងហើយឥឡូវយើងរីរីទស្សនាជាបន្តទៀតបាទបងម៉ាប់លោតមកទៀតហើយបោះឡងឡងវៃប្អប់មកធ្ងន់ណាស់ចំមុំកែងទៀតចំមុំកែងទៀតចិលងទៀតឥឡូវ8បាទយើងដូរលីមួយសិនបាទដល់ហើយលទ្ធផលបន្តអសន្នគឺ8-2បាទ8អូខេឥឡូវលំរីពីទស្សនាជាបន្តទៀតបាទនៅការបន្តពីការដូរលីងនេះបាទអូខេខាងស៊ីមរៀប4ខាងភ្នំពេញ3អត់ម៉ាប់ទៅទៀតហើយលៀនទៀតបន្តទៀតហើយបាទឆ្វេងពីលើដីសតបាទអូហូបន្តទៀតហើយលទ្ធផលគឺ9-2បាទចូល9-2ប្រាប់ខ្ញុំថាទីសេវីសម៉ាប់ໄວឡមែនបាទម៉ាប់ໄວឡមែនបាទលូតស្វីស៊ីសិនគោគ្រប់ហើយបាទបាញ់ឆ្នាំមកកម្លាំងឡាយអមបាទហាត់កោតមកទៅទៀតហើយទៅទៀតហើយបោះឡងឡងហែស៊ីទៀតអូស៊ីស្វីដល់គ្រប់ហើយបាទដល់កោ10គ្រាប់បាទ10គ្រាប់នេះគឺស៊ីសវិសទាំង10បាទ10គ្រាប់នេះគឺស៊ីសវិសសំបានដល់ហើយបាទជួបគ្នាហើយគូនេះជួបហើយជួបហើយពិតជាមិនធម្មតាទេបាទមានមកស្វេងស្វេងថានិតនឹងប៉ុណ្ណាចំណុចនឹងស្គួយលីអូខេឥឡូវយើងមើលម៉ាប់ទៀតបាទផែចោះចោះអេស្មាតលីចំខ្សែបាទធ្លាក់មកដល់ពេលចាប់សវិបានធ្វើបាច់អូមែនបាទចង់ចំណុចដល់សំខាន់គឺសវិមួយទុកហ្មងសូមប្រសើរសវិអមតលីក៏មកនេះអមតលីបាទច្បាស់ទេថាមឆ្វាយអមតលីពីកងយើងសវិចេញពីខាងយើងសិនទៀត
ឡូមួយស្មាត់ពេចឡូគឺរីស៊ីគុំគុំ10បោះរត់ស្មាត់ពេចបោះមកចោះចោះអូខេអូខេអូខេបោះខាងនោះទេមកវិញទៀតធ្វើលេងសោះអូបាល់បាល់យកបាល់ត្រឹងត្រឹងមុខបាទលទ្ធផលបន្តអសនគឺ3ទៅនឹង10បាទហើយសិងរៀបយើងមានស្គួយលីអ៊ូពេចខាងភ្នំពេញមានអង្ម៉ាប់ឆ្វេងវណ្ណាហើយនឹងផានិតបាទឥឡូវស្វីចេញស្មាត់ពេចមួយទៀតហើយប៉ែវខ្សែត្រង់កងកងបាទជួយល្អមែនទេបាទម៉ាប់ឆ្វេងពីលើនេះប្រាស់ដល់ទេបាទស្វីល្អមែនទេបាទនេះកងមកខលឿងនោះឈ្មោះស្មាត់លីខខៀវឈ្មោះស្មាត់អ៊ូខប្រផេះឈ្មោះស្គួយខអបៃតងឈ្មោះពេជ្របាទឥឡូវយើងមើលម៉ាប់បីទីមិនតងទៀតមួយសេចបោះបាល់លាន70ម៉ឺនបោះឡងឡងទៅលើស្ទះប្រអប់ធ្ងន់ធ្ងន់ប៉ះបាំងធ្លាក់ខាងមុខបាទបាទអមទេបាទនេះគេចាប់ពីបានគឺទៅតែរយជាងឆាប់លេងឆាប់ស៊ីវិញយើងអូខេឥឡូវឆ្មាត់ពេជ្របាទលោតមកទៀតហើយហើយកីឡាធម្មជួយបោះឡើងលើខ្លីៗប្រអប់ផែអូយមកគ្នាមួយបាត់អូចង់សន្លប់អ្ហមកអូយមកគ្នាមកគ្នាម៉ាប់វិញចង់សន្លប់អ្ហbrand đô trong vây ra chiêm đó nọ mà đây trong slot à lời phó cứ đô đi mà đọc tuần bây giờ mình thân mình là cơ mình tục đi mà lên cả cái tê chẳng chẳng hai thêm mình phang cả mặt lại đi hai ok sát លើបងចេញក្រៅទៀតបាទចាប់បានកាត់ពីបាត់តាអានេះទៅបាត់វិញមកទៅជួយចាប់ណាបាទបើទៅចាប់ចាប់ចាប់ណាទៅបានចាប់នេះបាទលទ្ធផលដល់អសនគេល្អហើយឃើញណាគេល្អបាទជំនួយ3ក្បត់បាត់នេះអូអូពេកហើយរៀបដល់ស្មោបរបស់ខ្ញុំពេញស៊ីស៊ីមួយបាទកីឡាករមកជួយឆ្វេងមួយនេះបាទជួយអូខេមកទៀតហើយសូមសាចាំទៅអូខេអូខេស្មាតពេកបំរើសុវិដោយមកជួយពេកស៊ីរៀបបោះខ្លីខ្លីទៀបប្រអប់ផែប្លោះកដាលដៃមួយឡើងដូចគ្នាបាទចាប់ស៊ីដៃមួយទេពីលើអូហូចាប់ដៃមួយទេបាទមិនធម្មតាចាប់សវិតដៃមួយដល់កអូវាផុតហើយអូខេឥឡូវយើងមើលសវិម៉ាប់ឆ្វេងវិញមិនតង់ទៀតអូម៉ាខាងស្បាយរត់តាមបោះឡងឡងទៅលើទៀះប្រអប់ធ្ងន់ធ្ងន់អូយបុកគ្នាដល់កណោះស្មាត់ពេកអូក្រាបផុតបាទកុំឲ្យត្រូវបាទនិយាយយកប៉ាលីផ្សាយណាងនេះត្រូវខ្លីខ្លីយកទៅនេះទៅទៅណាងបាទមានហើយចូលក្នុងចំណីជើងហាអូខេអូខេឥឡូវយើងមើលបន្តទៀតបាទឥឡូវបន្តដូរទៅដូរមកទេបាទ10ទៅនឹងដូរទៅខាងសៀមរាបវិញហើយស្មាត់ប៉ៃលោតបោះខ្លីៗប្រអប់មកខ្សែត្រង់ចេញមកហើយបាទមិនតិចទេចេញបាយណាស់បាទធំដល់ហើយអញនឹងដល់ហើយចេញតែចេញទាំងនឹងតិចបើញ័រវាបន្តិចទេបើញ័រក៏ឲ្យក៏ត្រូវស្រែកឲ្យដែរវិញពីលើចាប់ដើមម៉ាប់ឆ្វេងរបស់ស្វីទៀតបាទ13ទល់នឹង0បាទមកពីនិយាយទៅភាសាពេកទៀតបាននិយាយញាប់ណាលោកម៉ារ៉ាអារុងដល់កោហើយបាទសុវិធ្ងន់ធ្ងន់ជីជីបាទចាក់វិញមិនបានទេលោកបន្ទុកទេបាទផលិតផលបណ្ដោះអាសន្នគឺ11ទល់នឹង3បាទជីដល់សុវិសតមើលទៅមិនបានបន្ទុករាប់ហ្នឹងទេបាទអ្នកក្រៅគេដេញ14 15មកហើយបាទ11ធ្លាប់ស៊ីសុវិសតតែម្ដងបាទទៅទៀតហើយទៅទៀតហើយ
បងមកធ្ងន់ធ្ងន់ណាអូអ៊ូសានគួយចុះទីបានស្អាតឡើងលើស្មាតលីផ្ទះពីលើជាប់បាំងចេញក្រៅអត់ហើយអមទេមក11ចូល3ក្រោពិតជាមិនធម្មតាមកគូលំដាប់ស្រុកខ្មែរហ្នឹងមកគូនេះឥឡូវយើងមើលស្មាតពេញម្ដងមកកាន់បាល់បោះសិនចឹងសិនចឹងបោះខ្លីៗទៀះប្រអប់ថាអត់ស៊ីទេស្រាលណាស់មកឆ្វេងបោះមួយដីសុតបាទឡូសវីសចេញពីម៉ាប់ឆ្វេងទៅទៀតហើយឥឡូវចាំមើលតើខាងស៊ីមីយើងចាប់បានអត់ព្រោះវីសគឺល្អណាស់វីសគឺបោះឡងឡងទៅលើធ្ងន់ធ្ងន់ចាប់តែកញ្ញាំទេអ៊ូសានគួយបាទស៊ីស្គួយទេស្វីសអូស្មាត់ស្គួយបាទរឹងណាស់រឹងស្វីសណាស់ស្គួយនេះបាទខ្ញុំចង់បានគ្រាន់តែខ្ញុំចង់ទៅលើបាទបាទមួយជុំ3បាទឥឡូវសុផលដូរទៀតហើយបាទស្មាតពេជ្រមួយទៀតហើយគេតប្លេនេះដាច់ចកឲ្យស្មាតមិញមនុស្សច្រើនណាស់មនុស្សជាមនុស្សជិត2លាននាក់បាទខាងបូទាំងបងប្អូននៅផ្ទះផងជិត2លាននាក់រាប់ទាំងបងប្អូនហ្នឹងមកពេញដោយវាដោយចលាចរម៉ាប់បាទឥឡូវម៉ាប់គាត់បោះស៊ុយសិញ្ចឹងសិញ្ចឹងទៅលើផ្ទះប្រអប់អេអូណាស់បាទសៀមរៀបចាប់បានស្មាតលីផ្ទះពីលើជាប់បាំងមួយបាត់មានពីលើរួចទេអូបងសុំកំបាំងបាត់ប្រហមអូហូអូណាស់បាទឥឡូវគឺ12ទល់នឹង3បាទឥឡូវស្វីចេញមានស្មាត់មកបន្តទៀតបាទស៊ីទៀតហើយបាទលទ្ធផលគឺ13បាទឡូសវិជិញស្មាត់មកទៀតហើយបាទហើយអូខេអូខេអូខេឆ្វេងជាប់បាំងចេញទៀតឡាយនេះនេះសិនអូយលោកគឺ14ទៅនឹង4បាទអត់ទៅនឹង3បាទអត់មានពងប្រកួតមួយគ្នាទេបាទអូខេមកក្រុមនេះគឺផ្ដាច់ផ្ដាច់ទេបាទផ្ដាច់ព្រៃទៅអត់មានទុកអីទៀតបាទ KO ឯងក្រុមតែប្លេឲ្យបាទអូខេឥឡូវដូអ៊ូសានគួយវៃស៊ីមដល់បាទគួរណាស់តែសិក្រោយគេលេងមិនសិចទៀតតែបិទស្វីមកឆ្វេងអូខេឥឡូវមកទៀតហើយបាទបើឈ្នះខាង3បិទស្វីមកឆ្វេងអត់ចូលទេបាទស្វីមកជួយសៀតទុកមើលដល់គ្នាឲ្យសិក្រោយបានជាប្រហែលជាល្អមើលគួរថាបិទស្វីដាច់ទៅដាច់មកដាច់ទៅដាច់មកឥឡូវបំមកគិតបោះស្វីទៅមកតង់ទេបាទភ្លឹបអូណាស់គួយចាប់ឡើងលើដកដកអត់ស៊ីទេអត់ស៊ីទេអើអឺស៊ីបាត់ហើយម៉ាត់ម៉ាប់បីពីលើបាំងអត់អត់ស៊ីបាទឥឡូវលីសាអ៊ូសានគួយមកទៀតបាទ
3 ទល់នឹង14បាទស៊ីរីមួយគ្រាប់ហើយបាទស៊ីរីបានស៊ីរីមួយគ្រាប់ហើយបាទទល់ទល់4ទល់នឹង14បាទបងសេមរៀប4គ្រាប់ខ្ញុំទល់14បាទទល់10ទៀតអត់មានសវិសណាល្អទេបោះតិចតិចហ្នឹងហើយបាទបាទឥឡូវសវិសមកខាងខ្ញុំពេញពេញទៅសេតខ្វាញ់ដដែលគូមួយគ្រាប់នេះអាចសាច់បាទសវិសវាដោយម៉ាប់ឆ្វេងខ្ញុំពេញចាញ់សវិសហើយនៅទីពេលឥឡូវស្មាត់ម៉ាប់ឆ្វេងបងហើយមកគ្រប់នេះបាទបោះឡុងឡុងទៅលើ KO បាត់ហើយបាទចង់ចូលមុខទៀតសវិសចង់បាក់ដៃបាទអូខេឥឡូវលទ្ធផលគឺសេចបាត់ហើយបាទដោយលទ្ធផលគឺ15ទល់នឹង4បាទចប់ហើយបាទហើយកុំភ្លេចទស្សនាសេចទី2ជាបន្តទៀតបាទសេចទី2គេនឹងបាត់សេរីមកឆ្វេងបាទហើយគេវាយដណ្ដាលឲ្យទៀតបាទនឹងបាត់សេរីមកឆ្វេងហើយបាទអរសូមអរគុណបាទ